ស្តីប្រិមិត្តនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិតហារ៉ូសេឡាក្រោមវិចារណកថាខ្លីស្តីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាន់នីតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទតើគ្រប់គ្នាទៅឋានសួគ៌ឬព្រះគម្ពីរយូហានជំពូក14ខ2ក្នុងដំណាក់របស់ព្រះបិតាខ្ញុំមានលំនៅជាច្រើនបើពុំដូច្នោះទេខ្ញុំមិនបានប្រាប់អ្នករាល់គ្នាថាខ្ញុំទៅរៀបចំកន្លែងទុកឲ្យអ្នករាល់គ្នាឡើយព្រះគម្ពីរយូហានជំពូក14ខ2ព្រៃមនអ្នកស្ដាប់ជាទីមេត្រីបើលោកអ្នកត្រូវពណ៌នាអំពីកន្លែងដ៏ស្រស់ស្អាតបំផុតមួយនៅលើផែនដីតើលោកអ្នកនឹងជ្រើសរើសយកកន្លែងណាទៅតើវាជាតំបន់មួយដ៏ស្រស់ស្អាតនៅក្នុងប្រទេសអ៊ីតាលីឬក៏ជួរភ្នំអាល់ប៍នៃប្រទេសស្វីសឬក៏ជាសួន Butchart Gardens នៅទីក្រុង Victoria ឬក៏នៅ British Columbia ប្រហែលជាលោកអ្នកពណ៌នាអំពីឆ្នេរសមុទ្រដ៏ស្រស់ស្អាតនៅតាមប្រទេសមួយចំនួនឬក៏ថ្ងៃរៀបលិចនៅតាមទីវាលស្រែជនបទលោក James Michener បានពណ៌នាអំពីកោះ Bora Bora នៃសមុទ្រខាងត្បូងថាជាកន្លែងមួយដ៏ស្រស់ស្អាតបំផុតនៅលើផែនដីតើការលើកឡើងអំពីកន្លែងដ៏ស្រស់ស្អាតបំផុតនៅលើផែនដីវាមានការពិបាកសម្រាប់លោកអ្នកមែនដែរឬទេនៅពេលដែលខ្ញុំនិងភរិយាខ្ញុំបានទៅលេងនៅសួនច្បារមួយនៅក្នុងប្រទេសហូឡង់ខ្ញុំបានឃើញផ្កាលីលីជាច្រើនប្រភេទនៅទីនោះសម្រាប់ខ្ញុំនឹងចាត់ថ្នាក់កន្លែងនោះជាកន្លែងមួយដ៏ស្រស់ស្អាតបំផុតនៅលើផែនដីហាងចែកចាយផ្កាលីលីដ៏ធំចំនួន24នៅក្នុងប្រទេសហូឡង់បានរួមសហការគ្នាបង្កើតជាសួនច្បារមួយកន្លែងដែលមានប្រភេទផ្កាលីលីជាង6លានប្រភេទសួនផ្កាមួយនេះបើកឲ្យសាធារណជនចូលមើលតែ8សប្តាហ៍ក្នុងមួយឆ្នាំប៉ុណ្ណោះនៅក្នុងសួននេះមានប្រភេទផ្កាលីលីខ្លះមានទំហំប៉ុនដៃរបស់មនុស្សមានពណ៌ក្រហមពណ៌ស្វាយពណ៌លឿងហើយវាមានពណ៌ចម្រុះគ្រប់ប្រភេទគួរឲ្យចង់គយគន់ជាការពិតមានកន្លែងដ៏ស្រស់ស្អាតផ្សេងទៀតនៅលើពិភពលោករបស់យើងត្រឹមត្រូវដែរឬទេបាទយើងយល់ស្របប៉ុន្តែកន្លែងដ៏ស្រស់ស្អាតបំផុតនៅក្នុងពិភពលោកมันមានភាពស្រស់ស្អាតឡើយបើប្រៀបធៀបជាមួយសម្រស់នៃស្ថានសួគ៌ដែលខ្ញុំរំពឹងចង់ឃើញនៅចុងបញ្ចប់នៃជីវិតរបស់ខ្ញុំហេតុអ្វីបានជាបែបនេះសម្រាប់ទីចាប់ផ្ដើមសូមបើកព្រះគម្ពីររបស់លោកអ្នកហើយអានគម្ពីរវិវរណៈជំពូកទី21និង22ដែលជាជំពូកចុងក្រោយនៅក្នុងព្រះគម្ពីរសញ្ញាថ្មីដែលប្រាប់យើងអំពីផ្លូវធ្វើពីមាសនិងខ្លោងទ្វារធ្វើពីត្បូងនិងគ្រឿងអលង្ការដ៏មានតម្លៃបំផុតដែលមនុស្សលោកព្យាយាមរក្សាទុកនៅក្នុងទូដែកសុវត្ថិភាពព្រមទាំងមានប្រព័ន្ធការពារនិងសន្តិសុខចាំយាមផងនោះលោកអ្នកអាចនិយាយថាប៉ុន្តែខ្ញុំពិបាកយល់ណាស់ដោយសារតែខ្ញុំមិនធ្លាប់ឃើញកន្លែងណាដែលមានមាសដ៏ច្រើនរហូតដល់លោកអ្នកអាចយកធ្វើជាផ្លូវឬមានពេជ្រធំធំដែលលោកអ្នកមិនត្រូវការកែវពង្រីកដើម្បីឃើញនោះឡើយព្រៃមិនអ្នកស្ដាប់ចិត្តទីស្រឡាញ់ត្រឹមត្រូវខ្ញុំយល់ស្របជាមួយនៅក្នុងបទគម្ពីរនេះលោកយូហានក៏បានដឹងថាវាពិបាកឲ្យយើងយល់ផងដែរដូច្នេះគាត់បានចាប់ផ្ដើមពន្យល់អំពីអ្វីដែលមិនមាននៅស្ថានសួគ៌ឧទាហរណ៍បើលោកអ្នកប្រាប់ក្រុមជនជាតិភាគតិចអេស្គីម៉ូដែលរស់នៅជិតតំបន់ប៉ូលដ៏ត្រជាក់អំពីតំបន់ត្រូពិចនោះពួកគេនឹងពិបាកយល់ណាស់ប៉ុន្តែបើលោកអ្នកប្រាប់គេថានៅតំបន់ត្រូពិចអ្នកនឹងត្រជាក់ខ្លាំងមិនចាំបាច់ជីកព្រិលមិនចាំបាច់បារម្ភអំពីទឹកកកនោះគាត់នឹងចាប់ផ្ដើមយល់មិនខានតើវានឹងមានអ្វីខ្លះនៅឯស្ថានសួគ៌វានឹងគ្មានមជ្ឈលចាក់ថ្នាំឬថ្នាំផ្សះអ្វីឡើយវានឹងគ្មានទីបញ្ចុះសព
នៅឯនគរឋានសួគ៌វានឹងគ្មានការស្លាប់និងការលាគ្នាទៀតឡើយផ្កានឹងមិនចេះស្វិតហើយទន្លេនឹងមិនចេះរីងឡើយលោក Thomas Edison ដែលជាអ្នកបង្កើតអំពូលភ្លើងមុនពេលដែលលោកជិតស្លាប់ភរិយានិងគ្រូពេទ្យរបស់លោកបានខំផ្ទៀងត្រចៀកស្ដាប់ពាក្យចុងក្រោយរបស់លោកទាំងទឹកមុខញញឹមលោកបានមានប្រសាសន៍ច្បាស់ថានៅទីនោះកន្លែងដែលខ្ញុំនឹងទៅវាស្រស់ស្អាតខ្លាំងណាស់កន្លែងដែលព្រះគ្រីស្ទបានយាងទៅរៀបចំគឺជាកន្លែងដ៏ស្រស់ស្អាតរូបពាក្យមកពរនីមិនបានឡើយប៉ុន្តែព្រះគម្ពីរមិនដែលលើកឡើងថាមនុស្សគ្រប់គ្នានឹងទៅកន្លែងនោះនៅចុងបញ្ចប់នៃជីវិតរបស់គេនោះឡើយហើយព្រះគម្ពីរក៏មិនដែលចែងថាបើអ្នកព្យាយាមធ្វើអំពើល្អនៅពេលដែលអ្នកស្លាប់ទៅនោះព្រះជាម្ចាស់នឹងអនុញ្ញាតឲ្យអ្នកចូលទៅឋានសួគ៌នោះឡើយព្រះគម្ពីរដែលប្រាប់យើងអំពីឋានសួគ៌នេះក៏ចែងផងដែរអំពីកន្លែងនៃទិរណកម្មដែលត្រូវបានរៀបចំសម្រាប់មារសាតាំងនិងបរិវាររបស់វានៅក្នុងព្រះគម្ពីរម៉ាថាយជំពូក25ខ41បាទបើមានឋានសួគ៌វាក៏ត្រូវតែមានឋាននរកនៅក្នុងបទគម្ពីរដដែលនេះដែលចែងអំពីភាពស្រស់ស្អាតនៃឋានសួគ៌ព្រះយេស៊ូវបានមានបន្ទូលថាខ្ញុំនឹងហើយជាផ្លូវជាសេចក្តីពិតនិងជាជីវិតគ្មាននរណាម្នាក់អាចទៅកាន់ព្រះបិតាឡើយលើកលែងតែទៅតាមរយៈខ្ញុំព្រះគម្ពីរយូហានជំពូក14ខ6បាទជាការពិតទ្រង់គឺជាស្ពានដែលនាំលោកអ្នកហើយនឹងខ្ញុំទៅកាន់ទ្វារនៃឋានសួគ៌សូមឲ្យប្រកាសថាលោកអ្នកនឹងស្គាល់ផ្លូវមួយនោះយ៉ាងពិតតាមរយៈព្រះយេស៊ូវគ្រីស្ទសូមអរគុណសូមព្រះជាម្ចាស់ប្រទានពរលោកអ្នកអាចអានបន្ថែមនៅក្នុងព្រះគម្ពីរយូហានជំពូក14ពីខ16ដល់ខទី31អំបញ្ញមិញនេះប្រិយមិត្តទើបតែបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារ៉ូសេឡាប្រែសម្រួលសម្លេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org